បានទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណអន្តរជាតិប្រចាំថ្ងៃទៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីសង្គ្រាមទឹកដីរវាងសហរដ្ឋអាមេរិកនិងទូគីហើយជំវិញព័ត៌មាននេះយើងមានបាត់អន្តរការគុំពីអៀងសុកមែនជំរាបសួរសុកមែនចាស់ជំរាបសួរសុផាន់សុកមែនទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងទូគីដែលជាសមាជិកសម្ព័ន្ធអូតង់តែមួយកំពុងតែចុះដុនដាបខ្លាំងឡើងដល់ថ្នាក់ប្រកាសផ្អាកផ្ដាល់ទឹកដីដាក់គ្នាទៅវិញទៅមកតើជាការផ្អាកនៅក្នុងរយៈពេលប៉ុណ្ណាហើយចំពោះប្រភេទទឹកដីអ្វីខ្លះទៅសុកមែនចាស់សុផាន់នៅយុគមិញនេះគឺស្ថានទូតអាមេរិកតែម្ដងដែលប្រចាំទីក្រុងអង្ការ៉ាជាអ្នកផ្ដើមមុនដោយបានចេញសេចក្តីថ្លែងការណ៍ប្រកាសផ្អាកការផ្ដល់ទឹកដីគ្រប់ប្រភេទដល់ទូគីលើកលែងតែទឹកដីសម្រាប់ជនអន្តរប្រវេសដែលត្រូវការសុំស្នាក់នៅជាអចិន្ត្រៃយ៍នៅអាមេរិកឬក៏កំពុងតែសុំសញ្ជាតិអាមេរិកតែប៉ុណ្ណោះមានន័យថាចាប់ពីពេលនេះតទៅអាមេរិកលែងផ្ដល់ទឹកដីសម្រាប់រាល់គ្រប់ការស្នើសុំទៅអាមេរិកក្នុងក្របខ័ណ្ឌទេសចរការងារជំនួញសិក្សាឬក៏ព្យាបាលលក្ខណៈការប្រកាសផ្ដល់ទឹកដីនេះគឺដើម្បីកាត់បន្ថយចំនួនអ្នកសុំចូលស្ថានទូតអាមេរិកនៅទូទាំងប្រទេសទូគីបានន័យថាស្ថាគ្រប់ស្ថានទូតទាំងអស់ហើយត្រូវចូលជាធរមានភ្លាមតែម្ដងតែម្ដងសុភ័ណ្ឌសម្រាប់រយៈកាលមួយដែលគ្មានការកំណត់ឡើយអាមេរិកយល់ថាត្រូវទុកពេលឲ្យរដ្ឋាភិបាលអាមេរិកពិចារណាឡើងវិញសិនចា៎ហើយទូគីក៏ប្រកាសផ្អាកផ្ដល់ទឹកដីដែរដើម្បីសងសឹកវិញឲ្យស្មើដើមអញ្ចឹងមែនទេសុកមែនចា៎មែនហើយគ្រាន់តែបានឮនិងបានឃើញសេចក្តីថ្លែងការណ៍របស់ស្ថានទូតអាមេរិកតែប៉ុន្មានម៉ោងថាស្ថានទូតទូគីប្រចាំទីក្រុង Washington ក៏បានចេញសេចក្តីថ្លែងការណ៍ដែរប្រកាសផ្អាកសេវាកម្មផ្ដល់ទឹកដីគ្រប់ប្រភេទដល់ពលរដ្ឋអាមេរិករាប់ទាំងទឹកដីសុំតាមប្រព័ន្ធអ៊ីនធឺណិតនិងសុំតាមព្រំដែនទៀតសុភ័ណ្ឌក្នុងនៃបែបជាចំអកលក់លយផងតែម្ដងទូគីបានចេញសេចក្តីថ្លែងការណ៍ពីរបន្ទាប់គ្នាទី1ក្នុងទម្រង់ខ្លឹមសារដូចគ្នាស្ទើរបែបបាត់ទៅនឹងសេចក្តីថ្លែងការណ៍អាមេរិកថាដូចជាយើងចូលទៅគូពី passport ចម្លងហើយគ្រាន់តែបដូរតែឈ្មោះទៅទីក្រុងគឺបានប្រើតែម្ដងហើយទី2ក៏ក្នុងនៃលំអិតចាត់វិធានការដែលមានលក្ខណៈតឹងតែងជាងចំណាត់ការរបស់សហរដ្ឋអាមេរិកទៅទៀតពលគឺមិនមែនតែស្ថានកុងស៊ុលនៅអាមេរិកទេដែលលែងផ្ដល់ទិដ្ឋាការនោះទូគីបានសម្រេចផ្ដាក់សុពលភាពនៃទិដ្ឋាការដែលគេបិទនៅលើលិខិតឆ្លងដែនរួចទៅហើយទិដ្ឋាការអេឡិចត្រូនិកទិដ្ឋាការសុំនៅតាមច្រកព្រំដែនដែនគោកនៅទូគីដែលផ្ទាល់ទៀតដូច្នេះអ្នកមានទិដ្ឋាការអាចនឹងប្រកាសថានឹងចេញចូលទូគីបានទេនៅពេលនេះចាសសុកមែនចុះអ្វីទៅជាដើមហេតុដែលជំរុញឲ្យប្រទេសទាំងពីរប្រឈមមុខដាក់គ្នាយ៉ាងតានតឹងដល់ថ្នាក់នេះចាសសុផាន់ហេតុផលដែលមានពន្យល់នៅក្នុងសេចក្តីថ្លែងការណ៍ផ្អាកផ្ដល់សេវាកម្មទិដ្ឋាការនេះវាមានដូចគ្នាដែរខាងអាមេរិកគេសរសេរថាហេតុការណ៍ដែលទើបតែកើតឡើងនេះរយៈពេលថ្មីៗនេះបានជំរុញឲ្យរដ្ឋាភិបាលអាមេរិកបង្ខំចិត្តសើរើពិនិត្យឡើងវិញអំពីសកម្មភាពរបស់រដ្ឋាភិបាលទូគីក្នុងការការពារសន្តិសុខរបស់បេសកកម្មទូតនិងសន្តិសុខរបស់បុគ្គលិកអាមេរិកនៅលើដែនដីទូគីប៉ុន្តែមូលហេតុពិតនោះសុភ័ណ្ឌវាអាចមានវែងឆ្ងាយលាក់នៅពីក្រោយសេចក្តីប្រកាសផ្អាកទិដ្ឋាការរបស់អាមេរិកនេះវាកើតឡើងក្រោយតែពីការចាប់ខ្លួនបុគ្គលិកស្ថានកុងស៊ុលអាមេរិកម្នាក់ប្រចាំទីក្រុងអ៊ីស្តង់ប៊ូលកាលពីសប្តាហ៍មុនមន្ត្រីទូតនោះត្រូវគេយកទៅឃុំឃាំងជាបណ្ដោះអាសន្នហើយក្រោមសេចក្តីប្រកាសសម្រាប់របស់តុលាការអ៊ីស្តង់ប៊ូលពីបទថាជននោះមានជាប់ពាក់ព័ន្ធទៅនឹងប្រមុខសាសនា Gulen និរទេសខ្លួនទៅនៅសហរដ្ឋអាមេរិកហើយប៉ុន្តែប្រមុខសាសនានេះត្រូវបានអាជ្ញាធរទូគីចាត់ទុកជាមេខ្លោងដឹកនាំធ្វើរដ្ឋប្រហារពីចម្ងាយនិងជារដ្ឋប្រហារមិនសម្រេចកាលពីខែកក្កដាឆ្នាំ2016កន្លងទៅដែលមានការចាប់ខ្លួនមនុស្សដល់ទៅ50,000នាក់មានការដកការងារពីមន្ត្រីជួមការងារមន្ត្រីបុគ្គលិកជាច្រើនដល់ទៅប្រមាណជាង150,000នាក់ឯណោះហើយសេចក្តីសម្រេចចិត្តរបស់តុលាការទូគីមកចាប់មន្ត្រីទូតអាមេរិកដើមកំណត់ទូគីយ៉ាងដូចនេះត្រូវបាន Washington ធ្វើការថ្កោលទោសនិងចាត់ទុកជាសេចក្តីសម្រេចចិត្តដែលគ្មានមូលដ្ឋាននិងដែលបង្កការខូចខាតយ៉ាងខ្លាំងដល់ទំនាក់ទំនងរវាងប្រទេសទាំងពីរដែលជាសមាជិកអូតង់ដូចគ្នាហើយចំណែកខាងទូគីវិញសុភ័ណ្ឌក៏បានបញ្យល់ដូចគ្នាហើយស្រង់ឃ្លារបស់អាមេរិកមកទាំងស្រុងតែម្ដងដែលគ្រាន់តែបដូរឈ្មោះប្រទេសតែប៉ុណ្ណោះតែតាមការពិតទៅទូគីនេះគឺគេខឹងសម្បានឹងសហរដ្ឋអាមេរិកខ្លាំងណាស់តាំងតែពីលោកត្រាំបានឡើងកាន់តំណែងជាប្រធានាធិបតីមកអង្ការ៉ាសង្ឃឹមថាទំនាក់ទំនងទូគីនិងអាមេរិកបានប្រសើរនឹងគ្នាឡើងវិញប៉ុន្តែហើយទូគីបានដាក់សម្ពាធលើរដ្ឋាភិបាល Washington ឲ្យធ្វើបច្ចុប្បន្នប្រមុខដឹកនាំសាសនានោះមកឲ្យវិញជាធ្នូនឹងការដោះលែងគ្រូគង្វាលសាសនាម្នាក់ទៀតដែលទូគីចាប់ខ្លួនដែរកាលពីឆ្នាំ2016ប៉ុន្តែ
គ្មានចម្លើយវិជ្ជមានហើយអាមេរិកបែរជាទៅគ្រប់គ្រងពួកគីរីស្ថាននៅស៊ីរីទៀតដែលអង្គការអង្គការចាត់ទុកថាជាបណ្ដាញភេរវនិយមជាចុងក្រោយនឹងកាន់តែងុំធ្វើឲ្យទួគីឬក៏ប្រធានាធិបតីអេដូហ្កានកាន់តែក្តៅក្រហាយនិងខឹងហើយចង់សងសឹកអាមេរិកទៀតនោះគឺអាមេរិកទើបតែធ្វើការចោទប្រកាន់អង្គរៈរបស់លោកម្នាក់ពីបទប្រាអំពើហិង្សាទៅលើបាតកោនៅគ្នាឱកាសដំណើរទស្សនកិច្ចរបស់លោកជាផ្លូវការនៅឯសហរដ្ឋអាមេរិកកាលពីប្រហែលថ្ងៃកន្លះខែមុននេះអរគុណសុកមែងចំពោះបានអន្តរាគមន៍នៅថ្ងៃនេះស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកជីវិតជោគជ័យនៅក្នុងនីតិជីវិតជោគជ័យរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះសពិសេសសូមណែនាំលោកអ្នកឲ្យស្គាល់ពីដំណើរជីវិតនិងការងាររបស់លោកហឹមសេហាប្រធានផ្នែកស្រាវជ្រាវផ្នែកអចលនទ្រព្យនិងទំនាក់ទំនងរបស់ក្រុមហ៊ុនអចលនទ្រព្យ Vitras មុននឹងបានឈរនៅដំណែងដូចបច្ចុប្បន្ននេះលោកហឹមសេហាបានចាប់ផ្ដើមធ្វើការងារនៅក្រុមហ៊ុនចាប់តាំងតែពីបុគ្គលិកធម្មតារហូតដល់ថ្នាក់ដឹកនាំដំឡើងដំណែងជាបន្តបន្ទាប់លោកថាយុវជនវ័យក្មេងគួរជ្រើសរើសការងារដែលខ្លួនស្រឡាញ់ជាជាងប្រាក់ខែសូមអញ្ជើញស្ដាប់ដូចតទៅសូមជំរាបសួរលោកហឹមសេហាចា៎បាទជំរាបសួរបាទខ្ញុំសូមអរគុណលោកសេហាដែលបានចូលរួមនៅក្នុងនីតិជីវិតជោគជ័យរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅថ្ងៃនេះដោយលោកអ្នកស្ដាប់បានជ្រាបហើយថាលោកហឹមសេហាបច្ចុប្បន្នគឺជាប្រធានផ្នែកស្រាវជ្រាវនិងទំនាក់ទំនងសាធារណៈរបស់ក្រុមហ៊ុនអចលនទ្រព្យ Vitras ដូច្នេះជាបឋមលោកសេហាអាចជំរាបជូនលោកអ្នកស្ដាប់បានទេថាតើក្នុងឋានៈជាប្រធានផ្នែកស្រាវជ្រាវនេះលោកសេហាទទួលខុសត្រូវលើអ្វីខ្លះដែរចា៎ជាអ្នកគ្រប់គ្រងផ្នែកស្រាវជ្រាវហើយអ្វីដែលទទួលខុសត្រូវរបស់ខ្ញុំនេះគឺថាយើងធ្វើកិច្ចការស្រាវជ្រាវផ្នែកអចលនទ្រព្យទីផ្សារផ្ទះផ្នែកទីផ្សារខុនដូទីផ្សារផ្សេងផ្សេងដែលទាក់ទងនឹងអចលនទ្រព្យនឹងធ្វើវិភាគអីផ្សេងផ្សេងមុននឹងលោកវិវត្តខ្លួនខ្លះទៅជានាយកផ្នែកស្រាវជ្រាវនេះលោកបានធ្វើអីខ្លះដែរពីមុននៅប្រចាំនៅក្រុមហ៊ុន Vitras ក្នុងឆ្នាំ2013ខ្ញុំធ្វើជាខាង communication ខាង PR ណាទំនាក់ទំនងសាធារណៈជាលក្ខណៈថា freelance ហើយខ្ញុំធ្វើបានជា2ឆ្នាំជាងទៅរកត្រូវការងារមុននេះគឺយើងធ្វើតាក់ទងនឹង research ខ្លះដែរហើយយើងទៅសេអត្ថបទផ្នែក PR យើងទៅសេដូចជាសន្តរកថាផ្សេងផ្សេងធ្វើជាលិខិតផ្សេងការផ្សេងផ្សេងរបស់ក្រុមហ៊ុនលិខិតទំនាក់ទំនងផ្សេងផ្សេងបាទអញ្ចឹងលិខិតផ្នែកទំនាក់ទំនងជាមួយនឹងសារព័ត៌មានគឺខ្ញុំកាន់លោកលេស្តាប្រហែលជាឆ្ងល់ដែរថាទម្រាំអាចអង្គុយកៅអីជាប្រធានផ្នែកស្រាវជ្រាវនិងក៏ជាអ្នកទទួលបន្ទុកផ្នែកទំនាក់ទំនងសាធារណៈលោកសិហាបានឆ្លងកាត់ឧបសគ្គអ្វីខ្លះដែរចា៎ពីដើមខ្ញុំធ្វើតែម្នាក់ឯងអញ្ចឹងហើយមានអ្នក support តែម្នាក់ពីរអ្នកអញ្ចឹងវាអាចហត់នៅណដែរពេលខ្លះធ្វើទាំងយប់ទៀតពេលខ្លះយកម៉ោង personal ទៅយកម៉ោងផ្ទាល់ខ្លួនទៅធ្វើពេលជប់ថែមទៀតដើម្បីយើងបញ្ចប់ការងារឬក៏ការធ្វើគឺដោយសារយើងស្រឡាញ់ដោយសារយើងចង់បានលទ្ធផលអញ្ចឹងយើងអត់គិតរឿងយប់ថ្ងៃទេគឺថាដាច់បាយដាច់ទឹកគឺថាវាអាចមានរំភើបដែរប៉ុន្តែចង់និយាយវាលើសម៉ោងអីទីទួចអញ្ចឹងណាដោយសារវាជក់ដៃអញ្ចឹងណាបាទមួយវិញទៀតនាងខ្ញុំចង់នឹងថាតើអ្វីទៅជាកត្តាជំរុញឲ្យលោកបោះជំហានមកដល់ដំណាក់កាលនេះកត្តាជំរុញធ្វើឲ្យយើងអាចឈានមកដល់ថ្ងៃហ្នឹងឬក៏ជោគជ័យនៅក្នុងគម្រោងអីមួយឬក្នុងការធ្វើការងារមួយវាមានផ្សេងៗគ្នាអញ្ចឹងណាសម្រាប់ខ្ញុំវិញវារួមផ្សំទាំងអស់ទីមួយវាអាចតទៅទៅនឹងបរិស្ថានជុំវិញដែលយើងធ្វើការជាមួយគ្នាវាស្រស់ស្រួលគ្នាល្អទីពីរវាអាចតទៅទៅនឹងគ្រួសារដែរគាត់ក៏កថាគ្រួសារមានថាគាត់គ្រប់គ្រងនឹងការងាររបស់យើងអញ្ចឹងកាលណាគាត់គ្រប់គ្រងគាត់សប្បាយចិត្តនឹងអ្វីដែលយើងធ្វើអញ្ចឹងយើងខំសំគមគ្នាទាំងអស់ហ្នឹងមិនថាគាត់មិនប្រឆាំងនឹងការងាររបស់យើងទោះធ្វើការដាច់បាយដាច់ទឹកពេលខ្លះបានជួបគ្រួសារបាទអាចបានជួបឬក៏ពេលថាយប់ពេកអញ្ចឹងទៅអាចអង្គុយធ្វើនៅផ្ទះថែមអញ្ចឹងទៅមានថាគាត់គ្រប់គ្រងនៅអ្វីដែលយើងបានធ្វើមានកត្តាផ្សេងៗទៀតដូចជាសង្គមឲ្យតម្លៃផ្នែកហ្នឹងដែរពីដើមខ្ញុំកាន់ខាងទំនាក់ទំនងហើយនឹងខ្ញុំសប្បាយចិត្តនឹងកិច្ចការងារទាំងអស់ហ្នឹងហើយខ្ញុំបានគិតខំរៀនបន្ថែមទៀតខំរៀនដើម្បីយកចំណេះដឹងផ្នែកទំនាក់ទំនងផ្នែកហ្នឹងពេលដែលសប្បាយចិត្តនឹងចំណេះថ្មីៗយើងក៏ខំប្រឹងប្រែងស្ដាប់ទៅវិវត្តខ្លួនពីមួយដំណាក់កាលទៅមួយដំណាក់កាលរហូតឈានដល់ថ្ងៃនេះអញ្ញាថាវាមានភាពជោគជ័យដែរហើយក្នុងនាមជានាយកផ្នែកស្រាវជ្រាវម្នាក់ខ្ញុំគិតថាវាមិនមែនជាទូទៅងាយស្រួលទេអញ្ចឹងខ្ញុំចង់ដឹងពីប្រវត្តិការសិក្សាវិញសិក្សានៅខេត្តប្រទេសមន្ជ័យខ្ញុំផ្នែកបញ្ញាបត្រផ្នែកភាសាអង់គ្លេសបាទហើយខ្ញុំបានចប់ឆ្នាំ2008ទៅខ្ញុំក៏ចេញមក
ភ្នំពេញទីក្រុងភ្នំពេញឆ្នាំ2008មានថាខ្ញុំមកតស៊ូតែមកដំបូងនេះគឺថាលំបាកលំបិនណាគឺមកសុំនៅវិហារការទៅវិហារចិនណាបាទពីដើមខ្ញុំមិនមកវត្តទេប៉ុន្តែខ្ញុំមានតេតនៅខាងវិហារចិនក៏ខ្ញុំក៏ apply នៅទីនឹងទៅហើយនៅនឹងគឺមាននៅធម្មតាទេជួយការងារវិហារពួកយើងមកមានបងប្អូនទេជាងមាននៅជួយការងារវិហារដូចជាការងារពេកពុកណាតបមកគាត់ប្រធានក៏ឃើញថាយើងគិតខំតស៊ូគាត់ឲ្យកន្លែងរៀនព្រមផ្សាំងលេហើយប្រហែលជាខ្ញុំអាចជាមនុស្សដំបូងគេក្នុងចំណោមជាច្រើនវិហារដែលព្រមផ្សាំងលេនៅក្នុងវិហារចិនបាទពួកពីកាលានិយាយវិហារចិនគឺគេនិយាយភាសាចិនតែមានតែខ្ញុំទេដែលព្រមផ្សាំងលេការដែលយើងតស៊ូនិយាយពីបឋមអ្វីវិញគឺកាលនៅរៀនគឺជាគ្រូសាស្ត្រអ្នកក្រទេបាទកសិករណាបាទហើយខ្ញុំនៅរៀនខ្ញុំតស៊ូនៅក្នុងការរៀនសូត្រទោះបីជាលំបាកលំបិនយ៉ាងណាទោះបីជាអត់មានលុយថវិកាទៅរៀនយ៉ាងណាក៏នៅខំតស៊ូដែរជួយការស្លៀកខោអាវលហែកហើយមានបំណាស់ដូចជាជាសម័យមុនគេមានអាវប៉ះណាបាទបំណាស់មើលតាក្រមមើលណាប៉ុន្តែដោយសារតែនៅជនបទឆ្នាំ90ជាងនោះគឺនៅជនបទវាក្រីក្រជាងវាធម្មតាសាមញ្ញណាហើយរៀនពេលខ្លះគឺมันមានអីញ៉ាំពេលព្រឹកទេមានថាយើងកាក់មានម៉ាស៊ីនឯដែរទៅរៀនណាគឺទៅអត់មកវិញថ្ងៃបានញ៉ាំបាយហើយបន្ទាប់មកខ្ញុំរៀនចប់ការឌីផ្លូមថ្នាក់ទី8ទី9ហ្នឹងខ្ញុំឈប់រៀននៅខ្ញុំដូរសាលាមានថាដូរពីខេត្តជនបទមែនទេដាច់ស្រយ៉ាលមករៀននៅក្នុងទីប្រជុំជននៅក្នុងខេត្តមួយបាទអញ្ចឹងខ្ញុំសុំជ្រកអាស្រ័យទៅជាមួយនឹងឪពុកមីបាទម្ដាយមីងណាដែលនៅក្នុងទីប្រជុំជនដែលឆ្ងាយពី20គីឡូពីផ្ទះសំបែងពីមុនណាខ្ញុំនិយាយទៅខ្ញុំកើតនៅជំរំរដ្ឋសែនតាំងពី84មកម្ល៉េះពេលហ្នឹងគាត់ពុកម្ដាយគាត់បានរើពីជំរំមួយទៅជំរំមួយជាច្រើនប៉ុន្តែខ្ញុំនៅទីទៅខ្ញុំចាំមិនបានចុងក្រោយគឺឆ្នាំ9ជាងដល់93នេះគឺខ្ញុំនៅជំរំសៃធូនៅចុងក្រោយគេបំផុតហើយខ្ញុំរៀននៅនឹងបានតិចតួចដែរទេដូចថ្នាក់ទី2ដែរកាលហ្នឹងបាទមានអាយុម៉ែនហើយបងកាលហ្នឹងដូចជាអាយុត្រឹម8 9ទៅ10ឆ្នាំអីហ្នឹងខ្ញុំថាបងចូលរៀនជឿបាទខ្ញុំចូលរៀនយឺតដែរដោយសារយើងរត់ពីដំណាក់កាលទៅមួយទៅដំណាក់កាលមួយណាបាទខ្ញុំមកសុខខ្មែរខ្ញុំសឹងធំជាងគេហើយខ្ញុំចូលរៀនថ្នាក់ទី2ដែរខ្មាស់គេទេបងមិនខ្មាស់អីប្រហែលទេដូចថាពុទ្ធធំជាងគេស្រួលមានថាពេលហ្នឹងគឺអកគ្មានសេចក្ដីគឺទៅជើងទៅអស់ដែលថាយើងបងគេមកឋានៈនឹងអញ្ចឹងណាបាទអញ្ចឹងវាកាពិតវាមិនចាស់លើគេទេគ្រាន់តែវាក្រធំជាងគេទន្ទឹមនឹងគឺយើងរៀនសុខផ្លែមកសុខផ្លែវិញមកបាត់ដំបងយើងរៀនឋានទី2រៀនមិនតន់ចប់ទេពុកម្ដាយគាត់រើទៅខេត្តទីមជ័យអញ្ចឹងត្រូវខេត្តទីមជ័យរៀនឋានទី2ដដែលអញ្ចឹងរៀនទូទាំងប្រជាខ្ទង់5 6ឆ្នាំអញ្ចឹងធ្វើឲ្យយើងខាតពេលច្រើនណាការរស់នៅជំរំវាពិបាកបងណាខ្ញុំចង់ដឹងបងសាររបស់បងបាទការរស់នៅជំរំកាលនោះខ្ញុំនៅទៅទៅទេពិបាកមែនទែនគឺនៅមុននឹងសម័យ8ជាងនោះលំបាកលំបិនរត់ច្រើនពីដូចពីកន្លែងមួយទៅកន្លែងមួយតែយើងពិបាកទាក់ទងមួយចំនួនដូចថាយើងអត់មានប្រព័ន្ធទឹកអត់មានប្រព័ន្ធភ្លើងអីល្អទេគឺយើងតែវាពីតែជំរំគឺទៅវាពិបាកប៉ុន្តែគ្រាន់តែផ្ដល់ឱកាសមួយចំនួនតើអ្វីជាការចងចាំរបស់បងបំផុតក្នុងជីវិតអញ្ញាថាជាបញ្ហាការលំបាកលំបិនមកបងជាងគេដែលធ្វើឲ្យបងចងចាំមកទល់ពេលនេះហើយក្រោកឈររហូតទទួលបានភាពជោគជ័យសម្រាប់ខ្ញុំវិញគឺអ្វីដែលយើងបានជួបដែលយើងចងចាំក្នុងជីវិតគឺការនៅឃើញគ្នាយើងចិត្តមនុស្សមិនខុសគ្នាទេឃើញគេបាននេះបាននោះយើងចង់បានដូចគេតែឪពុកម្ដាយយើងអត់អាចមានលទ្ធភាពអញ្ចឹងទេអញ្ចឹងយើងក៏មិនខ្មាស់អៀនដែរគឺយើងខំសំបីយើងដើរទៅរៀនពាក្យស្បែកជើងហើយក៏យើងទៅដែរហ្នឹងហើយចូលចំណោមមួយគេមិនចោះក៏យើងទៅគៀនគេឲ្យទៅបានទៅរៀនបាទអញ្ចឹងរបៀបមិនដែរបងបាទមានន័យថាបើសិនជាយើងចំនួនការរៀនសូត្រក្នុងសង្គមមួយវាមានជីវភាពទូទាំងនឹងមិនជីវភាពទូទាំងអញ្ចឹងបើសិនជាយើងមិនទូទាំងស្រួលយើងលំបាកគឺយើងចូលចំណងជាមួយអ្នកទូទាំងខ្លាំងអត់ចោះទេអត់បានទេគាត់ទៅបានគេមើលងាយអត់បងតែប៉ុន្តែខ្ញុំជួបសាភិបច្រើនតកតងនឹងបែបហ្នឹងឧទាហរណ៍ការខ្ញុំនៅថ្នាក់ទី3ទី4កាលនៅសាលាតិចតួចណាខ្ញុំចាំពេលនោះមានមិត្តភ័ក្តិមានអីគាត់អ្នកសិទ្ធិឪពុកម្ដាយចាស់អ្នកទូធាអញ្ចឹងណានៅផ្សារហើយខ្ញុំអ្នកកសិករនៅស្រែអញ្ចឹងឲ្យមើលបានទេចឹងមិនថាប៉ុន្តែខ្ញុំចូលចិត្តទៅលេងជាមួយពួកគាត់ខ្ញុំចង់ដើរលេងជាមួយពួកគាត់ដែរប៉ុន្តែដល់ពេលមានពេលមួយគឺខ្ញុំទៅគេប្រមូលគ្នាតាគឺខ្ញុំជាយឹមទៅតាមប្រែពួកគាត់ដេញយើងចេញពេលហ្នឹងគឺខ្ញុំមានអារម្មណ៍អន់ចិត្តដែរដែលថាយើងសិទ្ធិមិត្តអសិទ្ធិតែមនុស្សដូចគ្នាចង់និយាយថាហេតុអីបានគាត់ពួកគាត់ដេញយើងចេញដោយសារគាត់ដើរតែជុំគ្នាគាត់ដើរហែបហែបគ្នាអញ្ចឹងខ្ញុំចាំទុកនៅពេលហ្នឹងហើយក្រោយមកគឺយើងក
ក៏ខំតស៊ូទៅយើងថាបើសិនតែយើងមិនខំរៀនខំសូត្រទេថ្ងៃក្រោយគឺប្រហែលជានឹងជួបវាសនាចឹងរហូតចឹងយើងនឹកចឹងរហូតចឹងយើងមិនអាចធ្វើចឹងទេយើងត្រូវតែកិតខំរៀនទៅបីយ៉ាងណាក៏ដោយយើងមកដូចនៅវិហារចិនទៅអីយើងត្រូវធ្វើការបាន30ដុល្លារ90ដុល្លារអញ្ចឹងមើលថាគ្រូតាថាវិការជួលបន្ទប់ដេកមិនបានផងពេលហ្នឹងបាទដែលអាចបានយល់បាទពេលខ្លះអាចដែរហ្នឹងហើយប៉ុន្តែគាត់ថាយើងមានមិត្តភក្តិមានទៅយើងអាចរੂគ្នាទៅវិញទៅមកបងមិនដែរពេលខ្លះបងមានរហ័សចោះចាញ់ហ្មងវាពិបាកខ្លាំងពេកបងដែរចង់បោះបងទេបងពេលខ្លះវាធ្វើឲ្យយើងស្មុគស្មាញហើយនឹងបាក់ទឹកចិត្តឲ្យខ្លះដែរតែនៅក្នុងជីវិតយើងមួយមួយពេលខ្លះយើងតែងតែមានអ្វីថ្មីមកលោកចិត្តណាទោះបីជាលំបាកយ៉ាងណាក៏ដោយក៏យើងតែងតែសម្លឹងមើលការស្មោះស្ម័គ្រយើងជឹកបើសិនតែយើងបាក់ទឹកចិត្តពេលហ្នឹងឬក៏យើងបោះបង់ពេលហ្នឹងតើអ្វីយើងស្មោះស្ម័គ្រប្រមាណឆ្នាំវានឹងបាត់អស់រលីងតែម្ដងបាទអញ្ចឹងបើសិនតែយើងឈានជើងត្រឡប់ទៅក្រោយវិញពេលហ្នឹងអ្នកចិត្តខាងឬក៏បងប្អូនជុំចិត្តហ្នឹងគាត់នឹងនិយាយថាវាមិនកើតឃើញអញ្ចឹងថាវាមិនកើតមែនអញ្ចឹងបើសិនតែយើងទៅវិញគឺអញ្ចឹងតែអ្វីដែលយើងខំតស៊ូនឹងគឺយើងចង់ឲ្យអាពាកហ្នឹងវាទៅប្រែទៅជាផ្សេងមែនថាទៅជានេះឃើញខ្លាំងមែនល្អមែនដែលគាត់អាចតស៊ូបានហេតុអីបានជាបងសម្រាប់ចិត្តមកបិញទាំងដែលខ្លួនឯងអត់មានលុយច្រើននៅក្នុងខ្លួនហ្នឹងមិនដែរពេលហ្នឹងយល់ថាយ៉ាងណាហើយប្របាកមិនទៅអត់មានលុយក្នុងខ្លួនបាទខ្ញុំដឹងថាក្នុងសង្គមបច្ចុប្បន្នសម័យបច្ចុប្បន្នជំនាន់ណាដូចជំនាន់ណាដែរអ្នកខ្លះមកគឺអត់មានអីសោះតែម្ដងមកតស៊ូជាខ្លាំងអ្នកខ្លះមានបងប្អូនមិត្តភក្តិក្រន់មកពឹងពាក់អ្នកខ្លះអមេនមិត្តភក្តិទៀតកន្លែងចំណុចហ្នឹងខ្ញុំសូមនិយាយថានៅភ្នំពេញវាជាទីក្រុងមួយបាទមិនមែនជាជនបទដែលយើងអាចដើរបេះស្លឹកបាសទៅអង្គជ្រុកបានដាំហូបទេនៅពេលហ្នឹងយើងអត់មានថាវិការអីសោះគឺយើងអត់មានបាយហូបទេនៅក្នុងភ្នំពេញបាទព្រោះយើងសឹមអាចីម៉ូតូក៏យើងទិញគេដែរបាទអញ្ចឹងកន្លែងហ្នឹងដែលវាខុសពីជនបទការលំបាកហ្នឹងគឺគ្មានអីគណនីទេគឺថាដែលខ្ញុំមកដំបូងដែលខ្ញុំរៀនចប់ហើយរៀនចប់សាកលវិទ្យាល័យហើយមរោគការងារដំបូងគឺដាក់កន្លែងណាក៏ធ្លាក់ដែរធ្លាក់ប្រហែលជាម៉ានដងបាទច្រើនដងដែរនិយាយទៅខ្ញុំរសារចំនួនកាលឆ្នាំហ្នឹងវាឆ្នាំវិបត្តិសេដ្ឋកិច្ចដែរឆ្នាំ2008ណាហើយខ្ញុំសុំដាក់នៅកន្លែងថាថា library ឬក៏កន្លែង bookshop គេហ្នឹងប្រាក់ខែមកគេមិនអោយធ្វើទៅប្របាររកការងារតែម្ដងនិយាយទៅតែរយៈពេលមួយឆ្នាំជាង2ឆ្នាំគឺជាខំរូរហូតទៅ300ណាក៏លំបាកដែរខ្ញុំអ្វីដែលខ្ញុំចង់បានគឺចង់បានធ្វើឲ្យមានចំណូលសមរម្យចំណូលធ្វើឲ្យបាននៅមានអាជីវកម្មដើម្បីជួលកន្លែងនៅសិនហើយបានញ៉ាំអីនៅក្នុងទឹមហ្នឹងដល់ពេលរត់បានវាពិបាកដែរហើយរយៈពេលយូរឆ្នាំដែរហើយពេលខ្លះគឺយើងអត់នឹងមានថវិកានឹងជួលកន្លែងគេផងបាទចុះយើងចង់ដឹងថាប្រហែលជាប្រមាណក្រុមហ៊ុនដែលបងដាក់ទៅធ្លាក់បើរាប់ទៅវាចលចង់ជួល4-10តែមិនទៅវាលើសពី10ទៀតតែយើង send CV ទៅគ្រប់កន្លែងដាក់ផ្ញើទាំងហាត់ផ្ញើទាំងអីគឺវាអត់បាន positive ហ្មងលោកសេហាមានអ្វីចង់ផ្ដែផ្ដាំសម្រាប់យុវជននាពេលបច្ចុប្បន្ននេះដែលគាត់កើតមកនៅក្នុងគ្រួសារដែលមិនសូវជាមានជីវភាពទូទានឹងឲ្យក្រោកឡើងតស៊ូដូចដែលអ្វីដែលលោកបានឆ្លងកាត់កន្លងមកដែរទេចា៎យើងជាកុមារភាពឬក៏ជាអាយុវ័យគួរតែកុំភ្លើបនៅក្នុងបច្ចុប្បន្នភាពដែលអូសទាញដល់សង្គមមានន័យថាជួនកាលដោយសារយើងខ្វះខាតធនធានយើងខំទៅធ្វើការដើម្បីបានធនធានទៅ support អីច្រើនពេកឬក៏ទៅព្រឹទ្ធភាពនឹងសម្ភារៈនិយមទៅព្រឹទ្ធអីដែលយើងមិនយកធនធានទាំងអស់ហ្នឹងទៅទិញសម្ភារៈសិក្សាឬក៏ទៅបង់ថ្លៃសាលាឆ្លងអីហ្នឹងគឺជាការខុសធ្ងន់មែនទែនអញ្ចឹងយើងគួរតែធ្វើម៉េចពេលបច្ចុប្បន្នភាពនេះកុំព្រឹទ្ធភាពនឹងវាយើងសន្សំធនធានឬក៏មានតិចតួចយើងទៅយកវាទៅទិញសម្ភារៈសិក្សាឬក៏ទៅរៀនសូត្រទៅបង់សាលាទៅអីធ្វើម៉េចឲ្យមានចំណេះដឹងហើយការរៀននៅសាលាក៏វាមិនត្រឹមគ្រប់គ្រាន់ទេពួកគាត់ត្រូវតែខំសិក្សាដោយខ្លួនឯងពួកការសិក្សាខ្លួនឯងវាដូចគេនិយាយថាបែកចឹងហៅបែកមិនបែកទេមិនបែកអីទេគឺបែកចំណេះហ្មងវាថាធ្វើចំណេះគាត់កើនខ្លាំងជាងគាត់រៀននៅសាលាទៀត practice ខ្លួនឯងគាត់អនុវត្តខ្លួនឯងគឺប្រកែកជាងនឹងទៀតជាងគាត់ត្រូវអត់ធ្មត់ត្រូវខំធ្មេញធ្វើជាអ្នកអត់ធន់ធ្វើជាអ្នកលំបាកតែកុំព្រឺព្រឿនសុបាយជាមួយនឹងសម្ភារៈនិយមឬក៏ភាពយុវវ័យរបស់ខ្លួនដោយផ្លេចការសិក្សាសូមអរគុណលោកសិហាដែលបានចូលរួមនៅក្នុងនីតិជីវិតជោគជ័យរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅថ្ងៃនេះបាទសូមអរគុណចាំបាទភូមិសាស្ត្រនយោបាយ
នៅថ្ងៃនេះខ្ញុំប្រុសសតាន់សូមបន្តសិក្សាទៅលើភូមិសាស្ត្រនយោបាយនៃអាស៊ីទាំងមូលតទៅទៀតកាលពីសប្តាហ៍មុនខ្ញុំប្រុសសតាន់បានលើកឡើងថាគ្រោះថ្នាក់ធំជាងគេសម្រាប់អាស៊ីចាប់ពីពេលនេះតទៅគឺការប្រឈមមុខដាក់គ្នាកាន់តែខ្លាំងរវាងអាមេរិកនិងចិននៅថ្ងៃនេះខ្ញុំប្រុសសតាន់លើកជាសំណួរថាតើនឹងអាចមានទៅកើតទេសង្គ្រាមរវាងចិននិងអាមេរិកសូមអញ្ជើញស្ដាប់ដូចតទៅដូចបានលើកឡើងរួចហើយថាប៉ុន្មានឆ្នាំចុងក្រោយនេះនៅអាស៊ីក៏ដូចនៅបស្ចិមលោកដែរគេនាំគ្នានិយាយយ៉ាងផុសផុលពីការលេចត្រដែតឡើងនៃប្រទេសចិនក្នុងទួលនីតិជាមហាអំណាចពិភពលោកផ្នែកសេដ្ឋកិច្ចនយោបាយនិងយោធាដូចបានលើកឡើងរួចហើយដែរថាប៉ុន្មានឆ្នាំចុងក្រោយនេះអាមេរិកជាពិសេសអាមេរិកកាលសម័យគ្រប់គ្រងរដ្ឋរបស់លោកអូបាម៉ាចុងដើរតួនាទីសំខាន់លើសពេលណាណាទាំងអស់នៅអាស៊ីប៉ាស៊ីហ្វិកដែលចិនចាត់ទុកថាជាដែនអំណាចរបស់ខ្លួនម្ល៉េះហើយក្រុមអ្នកសង្កេតការណ៍នាំគ្នាបារម្ភខ្លាចមានការប៉ះទង្គិចគ្នានៅថ្ងៃណាមួយរវាងចិននិងអាមេរិកក្តីខ្វល់ខ្វាយបែបនេះមែនទែនទៅមិនមែនគ្មានហេតុផលនោះទេម្យ៉ាងតាំងពីសង្គ្រាមរជាបានរលត់រលាយទៅនៅឆ្នាំ1991ចិនខ្លាយជាអ្នកជំនួសសហភាពសូវៀតដោយចេតនាឬដោយអចេតនាក្នុងនាមជាគូប្រជែងធំជាងគេបង្អស់របស់អាមេរិកសម្បីតែថ្នាក់ដឹកនាំចិនខ្លួនឯងជាបន្តបន្ទាប់ក៏យល់ច្បាស់តាំងពីដើមទសវត្សរ៍ទី90មកម្ល៉េះដែរថាមិនយូរមិនឆាប់ខ្លួននឹងខ្លាយជាសត្រូវទី1របស់អាមេរិកដូចសហភាពសូវៀតជាសត្រូវទី1របស់អាមេរិកនៅក្នុងពេញមួយសម័យសង្គ្រាមត្រជាក់នៅខាងអាមេរិកវិញក៏ដូចគ្នាយ៉ាងដែរតាំងពីឆ្នាំ2001មកពូលគឺតាំងពីសម័យគ្រប់គ្រងរដ្ឋរបស់ប្រធានាធិបតីប៊ូសមកម្ល៉េះទីក្រុង Washington ចាត់ទុកចិនថាជាគូប្រជែងយុទ្ធសាស្ត្រទី1របស់ខ្លួនម្យ៉ាងទៀតអាមេរិកនិងចិនមានមនោគមវិជ្ជាខុសគ្នាស្រឡះនឹងប្រព័ន្ធគ្រប់គ្រងរដ្ឋខុសគ្នាស្រឡះមួយជាជើងឯកឬតាំងខ្លួនជាជើងឯកប្រជាធិបតេយ្យមួយទៀតនៅតែជាប្រទេសកុម្មុយនីសទោះបីជាបានបោះបង់ចោលសេដ្ឋកិច្ចផែនការនិងបានទទួលយកទីផ្សារសេរីជាស្ថាពរជិត40ឆ្នាំកន្លងមកហើយក្តីយ៉ាងណាក៏ដោយក្នុងកាលៈទេសៈបច្ចុប្បន្ននិងក្នុងរយៈកាលខ្លីបើសិនជាសង្គ្រាមផ្ទុះឡើងមែនរវាងអាមេរិកនិងចិនវាអាចជាលទ្ធផលចេញពីភាពចៃដន្យជាងពីឆន្ទៈនយោបាយរបស់ទីក្រុង Washington ឬរបស់ទីក្រុង Peking ហេតុអ្វីជាបឋមសង្គ្រាមនឹងអាចផ្ទុះឡើងបានរវាងចិននិងអាមេរិកវាទាល់តែសពថ្ងៃនេះចិនពិតប្រាកដជាកំពុងដើរតួនាទីដូចសហភាពសូវៀតក្នុងអតីតកាលត្រង់នេះគេត្រូវយល់ថាចិនសពថ្ងៃមិនមែនជាសហភាពសូវៀតសម័យសង្គ្រាមត្រជាក់ទេក្នុងអតីតកាលសូវៀតប្រឆាំងនឹងសម្ដាប់ធ្នាប់ពិភពលោកដែលខ្លួនអះអាងថាត្រូវបានបង្កើតឡើងដោយប្រជាមលោកគ្រប់គ្រងដោយប្រជាមលោកនិងសម្រាប់តែប្រយោជន៍របស់ប្រជាមលោកនិយាយបែបផ្សេងកាលសម័យសង្គ្រាមត្រជាក់សហភាពសូវៀតចង់កំទេចសម្ដាប់ធ្នាប់ពិភពលោកចាស់ដើម្បីបង្កើតសម្ដាប់ធ្នាប់ពិភពលោកថ្មីមួយផ្ទុយទៅវិញសប្តាហ៍ចិនគ្មានបំណងចង់កំទេចសម្ដាប់ធ្នាប់ពិភពលោកទេហើយក៏មិនប្រឆាំងនឹងប្រព័ន្ធគ្រប់គ្រងបែបអាមេរិកាំងដែរទេចិនគ្រាន់តែចង់ដណ្ដើមយកលំដាប់ថ្នាក់មួយល្អសមសួននឹងមាឌរបស់ខ្លួននៅលើឆាកអន្តរជាតិទេប៉ុណ្ណោះនិយាយរួមរវាងចិននិងអាមេរិកគឺជាការប្រកួតប្រជែងគ្នារវាងប្រទេសមួយនិងប្រទេសមួយទៀតនៅលើវិស័យសេដ្ឋកិច្ចនិងយុទ្ធសាស្ត្រទេប៉ុណ្ណោះមិនមែនជាការប្រជុំមុខដាក់គ្នារវាងមនោគមវិជ្ជាមួយនិងមនោគមវិជ្ជាមួយទៀតមិនមែនជាការប្រជុំមុខដាក់គ្នារវាងមេដឹកនាំពិភពសេរីនិងមេដឹកនាំពិភពកុម្មុយនីសដោយកាលសម័យសង្គ្រាមត្រជាក់រវាងអាមេរិកនិងសូវៀតនោះទេបន្តមកទៀត
ក្នុងគ្រាបច្ចុប្បន្នអាមេរិកនិងចិនដែលជាមហាអំណាចនុយក្លេអ៊ែរដូចគ្នាមិនអាចធ្វើសង្គ្រាមនឹងគ្នាដោយពួកមហាអំណាចអឺរ៉ុបបានច្បាំងគ្នាកាលសម័យសង្គ្រាមលោកលើកទី1និងកាលសម័យសង្គ្រាមលោកលើកទី2បាននោះទេពីព្រោះបើសង្គ្រាមផ្ទុះឡើងមែនរវាងអាមេរិកនិងចិនវានឹងរីករាលដាលជាសកលហើយគូបដិបក្ខទាំងពីរនឹងរលាយជាផេះដូចគ្នាដោយឡែកបើពិនិត្យមើលស្ថានភាពយុទ្ធសាស្ត្របច្ចុប្បន្ននៅអាស៊ីប៉ាស៊ីហ្វិកឃើញថាគ្មានទេប្រព័ន្ធនៃការចងសម្ព័ន្ធភាពទាំងស្រុងរវាងបណ្ដាប្រទេសធំៗដូចនៅអឺរ៉ុបក្នុងសម័យមុនសង្គ្រាមលោកលើកទី1ផ្ទុះឡើងនៅអឺរ៉ុបកាលសម័យដើមសតវត្សទី20បារាំងចងសម្ព័ន្ធភាពជាមួយអង់គ្លេសនិងរុស្ស៊ីដើម្បីទប់ទល់នឹងសម្ព័ន្ធភាពអាល្លឺម៉ង់អូទ្រីសហុងគ្រីនិងអ៊ីតាលីនៅអាស៊ីបច្ចុប្បន្នមានមែនសម្ព័ន្ធភាពមួយចំនួនសល់ពីសម័យសង្គ្រាមត្រជាក់ដូចជារវាងអាមេរិកនិងជប៉ុនរវាងអាមេរិកនិងកូរ៉េខាងត្បូងរវាងអាមេរិកនិងតៃវ៉ាន់ឬការខិតជិតជួលគ្នារវាងអាមេរិកនិងឥណ្ឌារវាងអាមេរិកនិងបណ្ដាប្រទេសអាស៊ីអាគ្នេយ៍មួយចំនួនឬក៏ការខិតជួលជិតគ្នារវាងចិននិងរុស្ស៊ីរវាងចិននិងបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ខ្លះប៉ុន្តែទាំងអស់នេះមិនមែនជាប្រព័ន្ធនៃការចងសម្ព័ន្ធភាពទាំងស្រុងរវាងបណ្ដាប្រទេសធំៗដូចនៅអឺរ៉ុបកាលសម័យមុនសង្គ្រាមលោកលើកទី1ក្នុងគោលដៅការពារខ្លួននិងក្នុងគោលដៅត្រៀមធ្វើសង្គ្រាមនោះទេដោយឡែកដូចគ្នាបើពិនិត្យមើលស្ថានភាពយុទ្ធសាស្ត្របច្ចុប្បន្ននៅអាស៊ីប៉ាស៊ីហ្វិកឃើញថាអាមេរិកក៏ដូចចិនដែរមិនមែនជាមហាអំណាចមួយដាច់ខាតនិយមកាចសាហាវនិងអង់អាចដោយប្រទេសអាល្លឺម៉ង់របស់ហ៊ីតឃ្លែរមុនសម័យសង្គ្រាមលោកលើកទី2ដែលបានផ្ទុះឡើងនៅក្នុងឆ្នាំ1939នោះទេយ៉ាងណាក៏ដោយក្រុមអ្នកសង្កេតការខ្លះអាងថាយ៉ាងយូរ20ឆ្នាំទៀតចិននឹងក្លាយជាមហាអំណាចសេដ្ឋកិច្ចពិភពលោកទី1ហើយនៅពេលនោះចិននឹងចង់ត្រួតត្រាពិភពលោកហើយនៅទីបំផុតសង្គ្រាមអាចនឹងផ្ទុះឡើងផ្ទាល់រវាងចិននិងអាមេរិកជាការពិតលទ្ធភាពនៃការផ្ទុះសង្គ្រាមរវាងចិននិងអាមេរិកក្នុងរយៈកាលមធ្យមអាចនឹងមានលក្ខណៈធំជាងគ្រាបច្ចុប្បន្ននៅត្រង់ថាចិនពេលដែលក្លាយជាកំពូលមហាអំណាចសេដ្ឋកិច្ចហើយនឹងក្លាយជាកំពូលមហាអំណាចយោធារួចហើយនឹងមានមហិច្ឆតាចង់ត្រួតត្រាពិភពលោកប៉ុន្តែប្រហែលឆ្នាំចុងក្រោយនេះក្រុមអ្នកជំនាញបាននឹងកំពុងបន្តលើកឡើងថាសេដ្ឋកិច្ចចិនកំពុងផ្ដើមបាត់បង់សន្ទុះក្រុមអ្នកជំនាញដដែលចាប់ផ្ដើមនិយាយពីឧបសគ្គផ្សេងៗដែលអាចរារាំងមិនឲ្យចិនស្គាល់ការអភិវឌ្ឍសេដ្ឋកិច្ចលឿនរហ័សនិងជានិរន្តរ៍តរហូតអញ្ចឹងបានយូរលង់ទៀតទេបន្ថែមពីនេះសំណួរមួយចំនួនកំពុងបន្តចោទឡើងខ្លាំងឡើងខ្លាំងឡើងឧទាហរណ៍តើចិនអាចនឹងជៀសវាងបានរហូតឬទេវិបត្តិសង្គមនិងនយោបាយតើបកកុម្មុយនីសចិនអាចនឹងក្តោបក្តាប់អំណាចរដ្ឋតែឯងឯងអញ្ចឹងតរហូតបានដែរឬទេនៅពេលដែលទ្វារនៃប្រទេសបើកចំហកាន់តែធំទៅរកពិភពលោកតើចិននឹងត្រូវដោះស្រាយយ៉ាងដូចម្តេចនៅពេលដែលចំនួនប្រជាជនសកម្មកាន់តែរួញតិចទៅតិចទៅនេះពេលដែលប្រជាជនចេះជរាចេះតែកើនចំនួនពីមួយឆ្នាំទៅមួយឆ្នាំនិយាយរួមក្រុមអ្នកជំនាញចាប់ផ្ដើមនិយាយថាសេដ្ឋកិច្ចចិនអាចនឹងមិនអាចវ៉ាឈ្នះសេដ្ឋកិច្ចអាមេរិកនៅទីបំផុតដោយឡែកតទៅអនាគតប្រទេសមួយណាក៏ដោយទោះមានប៉ុណ្ណាក៏ដោយទោះមានកម្លាំងទ័ពខ្លាំងក្លាប៉ុណ្ណាក៏ដោយនឹងមិនអាចត្រួតត្រាពិភពលោកតែឯងឯងបានងាយងាយនោះឡើយជាស្ដែងមកទល់ឥឡូវអាមេរិកដែលជាកំពូលមហាអំណាចពិភពលោកនិងដែលជាប្រពៃនេះដើរតួនាទីជាប៉ូលីសពិភពលោកនៅតែមិនហ៊ានប្រថុយប្រថានទៅវាយសំពងកូរ៉េខាងជើងរបស់គីមចុងអ៊ុននឹងត្រូវតែជជែកជាមួយចិនឬរុស្ស៊ីឬក៏ជាមួយសហភាពអឺរ៉ុបដើម្បីគប់មហិច្ឆតានុយក្លេរបស់កូរ៉េខាងជើងលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFP នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់